សួស្តីសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបាទចេញវីដេអូបង្ហាញពីការសាក់រូបមួយបងប្អូនខានធ្វើវីដេអូបែបនេះយូរហើយបាទភាគច្រើនធ្វើតែវីដេអូគំនូរបាទការងារនេះគឺជាការងារត្រីធ្វើជូនជនជាតិឥណ្ឌូនេស៊ីបាទសម្រាប់ការងារនេះដែរខ្ញុំធ្វើពីរដងហើយសម្រាប់ដៃខាងលើមនុស្សស្រីខ្ញុំធ្វើហើយហើយភ្ញៀវក៏គាត់ បដូរទីតាំងគាត់ទៅកំពង់សោមមួយរយៈទៅតែគាត់រួចហើយក៏គាត់ត្រឡប់មកវិញឥឡូវមកបន្តការងារជូនគាត់បាទសម្រាប់រូបត្រីនេះដែរគឺភ្ញៀវគាត់អ្នករើសខ្លួនឯងទេបាទឥឡូវយើងចាប់ផ្ដើមដើរនៃលេខលេខ7 7 OL ដើរធ្នេហើយនឹងផាត់យើងដើរធ្នេប្រើផាត់កដាបាទជិះវាងការយើងដើរធ្នេឲ្យហើយទាំងអស់រួចហើយក៏យើងត្រឡប់មកផាត់វិញគឺធ្វើឲ្យភ្ញៀវគាត់សគាគាត់ឈឺខ្លាំងនេះយើងយើងដើរធ្នេប្រើផាត់ដើរយកម្ដងតិចម្ដងតិចពេលហើយហើយព្រមគ្នាតែម្ដងដល់សម្រាប់បងប្អូនដែលមានបំណងចង់សាក់រូបបាទសាក់រូបស្អាតស្អាតរូបជូតជូតតូចៗអីក៏បានដែរសម្រាប់បងប្អូននារីនារីចង់សាក់រូបតូចៗអីអាចណែនាំមកខាងខ្ញុំបានបាទទីតាំងនៅក្រុងប៉ោយប៉ែតបាទទល់មុខក្លឹប EDM ចាស់បាទ EDM ប៉ោយប៉ែតបាទទីតាំងស្រួលរត់ទេគឺនៅស្លាស់ល្អនៅទល់មុខក្លឹប EDM តែម្ដងបាទសម្រាប់ការតំណែងមកតាមរយៈអឺ Facebook គឺ DJ Tattoo ប៉ោយប៉ែត Telegram អឺក៏ឈ្មោះហ្នឹងដែរឈ្មោះ DJ Tattoo ប៉ោយប៉ែតទាំងអស់ក្នុង Telegram Instagram Facebook YouTube បាទបងប្អូនអាច scan QR code ដែលខ្ញុំដាក់ជូននៅលើអេក្រង់បានមាន Telegram Line ហើយនិង Facebook បាទបងប្អូនគ្រាន់តែ scan ទៅគឺចេញមកហើយបាទអឺសម្រាប់ Telegram គឺលេខទូរស័ព្ទខ្ញុំដាក់នៅក្នុងអេក្រង់មកគឺលេខ086 480ហើយនិង500បាទបងប្អូនអាចទំនាក់ទំនងមកសួរតម្លៃចង់សាក់អីក៏អាចមកសួរបានបាទសម្រាប់សូមបញ្ជាក់ទីតាំងសារទៀតបាទគឺទីតាំងនៅប៉ោយប៉ែតដល់មុខក្លឹប EDM បាទឥឡូវយើងចិត្តហើយតែយើងដល់វគ្គដាក់ពណ៌ប្រផេះហើយនឹងពណ៌សឥឡូវយើងដាញ់ពណ៌ប្រផេះស្កាតិចតាមពិតរូបត្រីហ្នឹងគឺវាអត់មានក្បាច់ដល់ល្អន់ញញអញ្ចឹងនេះគ្រាន់តែខ្ញុំបន្ថែមវាឲ្យមើលទៅវាមាន detail ច្រើនតិចមើលទៅស្អាតទៅតាមរូបស៊ីរបស់គេហ្មងគឺស្កាបែបហាត់ខ្មៅខ្មៅយកទាំងអស់នេះគាត់យើងជាកំណត់របស់យើងជា idea របស់យើងបន្ថែមឲ្យមើលទៅវាមានភាពរស់រវើកជាងមុនបាទឥឡូវចិត្តហើយហើយដល់បាទចំណុចដាក់ពណ៌សគឺជាគេហៅថាភាពបញ្ចប់ហើយពណ៌សហ្នឹងបាទបងប្អូនចាំទស្សនាទាំងអស់គ្នាទៀតនឹងបញ្ចប់ការងារនេះហើយហើយរួចហើយយើងក៏ចូលបន្តការងារទី2គឺ full dog full dog នៅផ្នែកខាងលើដៃរបស់គាត់ហ្នឹងផ្នែកខាងកពួនដៃខាងខាងខាងលើនេះកពួនដៃខាងខាងក្នុងរួចហើយយើងបន្ត full dog ទៅខាងកពួនដៃខាងក្រៅម្ដងខាងលើម្ដងរូបត្រីក៏បានបញ្ចប់ត្រឹមនេះហើយបាទសូមអរគុណ bye bye.